03ដើមមើលឡើងអស់ត្រឹម level ប៉ុន្មាន03ដើមឡើងអស់ត្រឹមក្រិត7គេយក03ដើមហ្នឹងមក clear ក្រោមដល់ពេលវាប៉ះលើក៏វាអត់ប៉ះពាល់ដល់សរសៃទៅ10 នេះចង់និយាយរឿង03ដើម 03ដើមវាឡើងទៅអស់ត្រឹមក្រិត7ទេអស់ត្រឹមហ្នឹងអត់វាអត់ឡើងទៀតទេលាកចឹងថាវាឡើងដល់ត្រឹមក្រិត7ហើយវាលែងឡើងហើយវាអស់ត្រឹមហ្នឹងហើយវាកាំងត្រឹមហ្នឹងហើយអាហ្នឹងពណ៌មិនទេបាទអាហ្នឹងគេមិនចូលគ្នាតែយើងរបៀបមើលឧទាហរណ៍នេះអានេះពណ៌ពណ៌គេពណ៌8លេខ8ពណ៌គេពណ៌ Q ពណ៌ Q 2ពណ៌ស្វាយ03ដើមអាហ្នឹងគេបូកចូលគ្នាតែអានេះបើភ្ញៀវធម្មតាគាត់អត់ដឹងទេតែភាគច្រើនគាត់មើលតែប៉ាន់ទេឡានហ្នឹងបើសិនតែជាងគេមកកំងណាអាហ្នឹងគេឲ្យកូដពណ៌មើលអញ្ចឹងយើងលៃតាមហ្នឹងដូចឧទាហរណ៍088 10អាហ្នឹង10ក្រាម022 3ក្រាម033អឺ03ដើម30ក្រាមហើយនឹងអុកស៊ី6% 43អាហ្នឹងរបៀបមើលទេតែយើងចេះមើលដែរអាហ្នឹងគឺពណ៌មិចតែបើអានេះអត់មិចទេពណ៌តែមួយកូដមួយកូដទេតែអានេះមាន3ទៅ4កូដតែអាហ្នឹងជាលទ្ធផលមកវាតែមួយទេតែគេមិនចូលគ្នាណែអានេះពណ៌គេអានេះអានេះអានេះក្រាមគេសេចឹងឲ្យតែអាហ្នឹងរូបមន្តគេបើសិនតែយើងមានអញ្ចឹងដាក់តាមហ្នឹងទៅក៏ចេញលទ្ធផលដូចគេដែរពណ៌ផ្ទៃមេឃដើម្បីបានពណ៌ផ្ទៃមេឃស្អាតអញ្ចឹងគេដាក់មិចពណ៌0 088 022 03ដើមអញ្ចឹងបើយើងចេះអីបើយើងអត់ចេះស្មុកស្មាញអាពណ៌មិចហ្នឹង ជួយថត តែអាហ្នឹងរបៀបមើលពណ៌មិចថានេះកូដពណ៌ធម្មតាក្នុងប៉ាន់យើងភាគច្រើន088អឺ level ទៀតអត់សូវភ្លឺទេអត់សូវឃើញទេរៀងស្អាប់ស្អាប់ក៏ត្រូវថ្ងៃអត់ភ្លឺបញ្ចូលម្លប់អត់ឃើញទេឧទាហរណ៍ក្បែរប្រហែល level level 7អ level 6 688សក់ក្រិត6លេខកូដ088ពេលអញ្ចឹងទៅ088អត់សូវឃើញទេបើសិនពណ៌ក្រហមពណ៌អីភ្លឺពណ៌ពណ៌ស្វាយក៏ល្ងិតដែរ03ដើមតឡើងបានប៉ុន្មានក្រិត03ដើមណាមើល level ហើយបានយើងដាក់ពណ៌កើតហើយនៅពណ៌ level កម្រិតពណ៌ហ្នឹងក្នុងកម្រិតប៉ុន្មានហើយពណ៌ហ្នឹងពណ៌អីគេសក់កម្រិត2សក់កម្រិត2 03ដើមបូកអុកស៊ីមកអាហ្នឹងយើងយើងតម្លើងសក់តម្លើងសក់ដោយ03ដើមណា03ដើមបូកអុកស៊ី9%បានប៉ុន្មាន level ប៉ុន្មាន ឡើងដល់10អត់រត់បើយើងដាក់03ឡើងដល់10អូរត់5 អា03ដើមមិនមែនម្សៅ highlight ណាម្សៅ highlight បានឡើងដល់ level 9 8 9បើសិនអុកស៊ីបានក៏ប្រហែលក្រិត5 ឡើង5 អុក9 9%ឡើងបានប្រហែលក្រិត 2ទៅ 2ទៅ3អញ្ចឹង2 2 2សក់ក្រិត2 2បូក3ប៉ុន្មាន2បូក3 5អញ្ចឹងបានសក់ក្រិត5ត្រូវអត់អាហ្នឹងយើង clear សក់ដោយ03ដើមបើយើងចង់បានក្រិត5 3អញ្ចឹងបងសូមកាត់តិចអឺ03ដើមនេះវាអាចទាញដល់ level 2អាចថាសមត្ថភាពវាត្រឹម level 2អញ្ចឹងយើងយកទៅបូក អានេះសក់ក្រិត2សក់យើងធម្មជាតិសក់ខ្មៅយើងធម្មជាតិក្រិត2ក្រិត2យើងដាក់0ដើមនឹងបូកអុកស៊ី9%បាន5ក្រិត9 9%បាន2ទៅ3ទៅអត់ អូខេ 2ទៅ3អញ្ចឹង2 2បូក3 5 5ក្រិតត្រូវហើយមួយទៀត0ដើមបូកអុកស៊ី12%បានប៉ុន្មានបាទ6អញ្ចឹងបើយើងសិនតែយើង clear សក់យើងមិនចង់លាប highlight លាបអត់លាបម្សៅ highlight អុកស៊ីបូកនឹងម្សៅ highlight ពេលម្សៅ highlight វាកាត់ខ្លាំងអញ្ចឹងបើយើងចង់បានក្រិត6យើងដាក់អ0ដើមនឹងបូកអុកស៊ី12%ក៏បានក្រិត6ដែរអាហ្នឹង clear សក់ដោយអឺ0ដើម មេរៀននឹងរៀនរួចហើយលេខកូដ03ដើមតែបងប្អូនខ្លះចាស់បងប្អូនខ្លះអត់បានមកបើចិត្តទៅសួរម្ដងទៀតទៅខ្លះក៏ភ្លេចហើយសិស្សខ្លះក៏គាត់ថ្មីគាត់សួរម្ដងទៀតដូច ខ្ញុំ បាទ ខ្ញុំអត់បាន 3សក់ក្រិត3បើយើងចង់បាន level 6 0ដើមបូកអុកស៊ី9ស្មើ6កម្រិតហើយ6សក់កម្រិត6ពណ៌ធម្មជាតិត្រូវអត់ពណ៌ធម្មជាតិកម្រិត6បាទពណ៌ធម្មជាតិដូចសក់ថ្ងៃហ្នឹងកម្រិត6ហ្នឹងមួយទៀតរូបមន្តធ្វើពណ៌កម្រិត6មានច្រើនខ្លះដាក់9 BP ដូចធ្លាប់ប្រដងមាន9 BP ទៅដាក់អុកស៊ី9ទៅចាញ់ហើយតែហ្នឹងយើងមិនបាច់ដាក់អឺ9 BP យើងដាក់0ដើមបូកអុកស៊ី9%ក៏ចេញកម្រិត6ដែរយល់អត់បាទនៅក្នុងកម្រិត6ហ្នឹងមានវិធីធ្វើច្រើន ធម្មជាតិខ្មៅវាឡើងធម្មជាតិ បាទហ្នឹងសក់កម្រិត2សក់កម្រិត2សក់ខ្មៅធម្មជាតិកម្រិត2 មានមានមួយទៀតយើងយកពណ៌ផ្សែងបរិយដោយ ពណ៌ផ្សែងបរិយដាក់ក៏បាន ទីផ្សែងបរិយហ្នឹង យើងយកមក mix ជាមួយនឹង oxy 9វាចេញពណ៌នេះ បាទពណ៌សែន8ដែរអត់ពណ៌ក្រិត6ដែរ យកយកធ្វើផ្សែងប្រេងយក mix ជាមួយនឹង oxy 9ហើយដាក់សក់ខ្មៅធម្មជាតិវាឡើងពណ៌នេះ បាទ វាឡើង level 6 បាទ ហ្នឹងហើយឌីនិយាយមិញហ្នឹង បាទហើយមួយទៀតយើងដាក់ម្សៅ highlight ម្សៅ highlight ដាក់ oxy 3%03ដើម03ដើមមើលឡើងអស់ត្រឹម level ម៉ា03ដើមឡើងអស់ត្រឹមក្រិត7 បានសក់មកបាន ចង់ឲ្យថាគុណភាពវាដាក់សក់ខ្មៅធម្មជាតិឡើងអស់ត្រឹមក្រិត7នេះអស់ឡើងអស់ហើយអស់ត្រឹមក្រិត7ហើយវាអាចឡើងដោយម្សៅ highlight ទេម្សៅ highlight វាខ្លាំងជាងយើងអាចឡើងដល់10 11 12អីទៅដល់ដល់សតែបើសម្រាប់សូនបៃដើមហ្នឹងវាឡើងបានត្រឹមតែក្រិត7ទេអស់ត្រឹមក្រិត7វាឈប់ឡើងហើយអត់ឡើងទៅមុខទៀតទេហើយមួយទៀតលក្ខខណ្ឌសូនបៃដើមហ្នឹងគេយកធ្វើសម្រាប់គេសម្រាប់សក់ពីរកណាត់សក់ដូចចែហ្នឹងបើសិនជាគេចង់បានពណ៌ស្មើវិញគេដាក់សូនបៃដើមឲ្យផ្ទៃក្រោមស្មើក្រិត7ហើយគេដាក់ម្សៅ highlight ចូលបើសិនជាយើងដាក់ម្សៅ highlight ទាំងអស់បណ្ដោយសក់ហ្នឹងខ្សោយអាចដល់តំណតភ្ជាប់ពីខ្មៅសហ្នឹងអាអាពណ៌អាពណ៌ដែលយើងមានស្រាប់ហ្នឹងអាចដាច់ពីកណាត់ដែលឃើញ DJ សក់ DJ សក់សូដាឃើញដាច់ពីកណាត់ឃើញអាហ្នឹងបើសិនយើងអត់មានចែកទេត្រឹមត្រូវដាក់មកដាច់ពីកណាត់បុកតំណតភ្ជាប់ហ្នឹង កន្លែងតំណតបចប់កន្លែងនេះថាអត់យល់តំណតបចប់មិននេះចង់និយាយសក់ពីរពូនេះអាចតំណបាក់គ្នាហ្នឹងបងប្អូននេះអាខ្មៅនេះគាត់និយាយតំណតំណយកបងប្អូនតំណអីគេកន្លែងហ្នឹងកន្លែង នេះបងប្អូនចូលថាសុនបៃដើមគឺយកធ្វើអីគេមួយសក់ខ្មៅយើងលាបសក់ខ្មៅធម្មតាក៏បានហើយមួយទៀតសក់ពីរកណាត់ចេះសក់ពីរកណាត់ចេះបើយើងចង់បាន level អាចឹងចឹងចង់តឡើងអាក្រោមអញ្ចឹងគឺយកសូនបៃដើមនោះមកមក clear អាក្រោមដល់ពេលវាប៉ះអាលើក៏វាអត់ប៉ះពាល់ដល់សរសៃសក់លើដែរវានៅតែត្រឹមតែអាក្រោមទេដល់លើវានៅធម្មតាប៉ះទឹកថ្នាំវាក៏ធម្មតាដែរយល់អត់បើសិនជាយើងយកម្សៅ highlight យកម្សៅ highlight មកសក់ហ្នឹងក្រិតម៉ានហើយយើងយកមក clear បើសិនជាយើងអត់យកសូនបៃដើមមក clear បើសិនជាយើងដាក់ដាក់អាអុបម្សៅ highlight និងអុកស៊ីមកវាមិនដាច់តែកន្លែងនេះអាព្រោះអាថ្នាំហ្នឹងក្រិត10 11វាខ្លាំងឯណាសក់ហ្នឹងផុយណាបើយើងដាក់ចំតំណតភ្ជាប់មកទៀតវាមិនដាច់កន្លែងនេះបើសិនជាយើងយកសូនបៃដើមមក clear អត់ដាច់ទេវាប៉ះមិនវាអត់ដាច់តែហើយវាអត់ឡើងទៀតទេយល់អត់សូនបៃដើមបុកអុកស៊ី12%បានសក់ក្រិតប៉ុន្មានក្រិត7អញ្ចឹងអុកស៊ីដូចគ្នាអុកស៊ីនឹងម្សៅ highlight អុកស៊ីបូកម្សៅ highlight អានេះខ្ញុំសេកាត់ទៅសេម្សៅអញ្ចឹងវាបានក្រិតដូចគ្នា ស៊ីបូក អានេះអុកស៊ី3%អុកស៊ី3%បូកម្សៅ highlight បានសក់ក្រិត4ទៅ5មួយទៀតអុកស៊ី6%បូកម្សៅ highlight បានសក់ក្រិត7 6ទៅ7កម្រិតដោយសារខ្សែសក់បើសិនខ្សែសក់ធំឡើងបាន5បើសិនអឺខ្សែសក់ទូចឡើងបាន5ខ្សែសក់ទូចឡើងបាន4ទេយល់ហើយហ្នឹងឃើញឃើញអាពីរឃើញពីរនេះឃើញទួនាទីវាដូចគ្នា បង តែអាណាជាតិកាត់ខ្លាំងជាងអាម្សៅ highlight ឬមួយអាសូនបីដើមជាតិកាត់ខ្លាំងជាង ដល់ហើយហើយ បាទម្សៅ highlight វាកាត់នោះខ្លាំងជាងជាងសូនបីដើមព្រោះសូនបីដើមវាអត់កាត់ខ្លាំងដូចម្សៅ highlight ទេយល់ហើយហ្នឹងអត់ យល់បង សម្រាប់ពណ៌ធម្មជាតិបើសម្រាប់យើងចង់បានកម្រិត5 4 5យើងដាក់អុកស៊ីម្សៅ highlight បូកអុកស៊ីក៏បានសូនបីដើមក៏បានអឺអុកស៊ីមួយ9 BP ក៏បានទេដូចគ្នាអញ្ចឹងលទ្ធផលមកចេញដូចគ្នាឃើញក្នុងកម្រិតសក់កម្រិត4កម្រិត5កម្រិត1កម្រិត7ឃើញធីធ្វើពិធីច្រើនហើយ ពណ៌3% opsi ហ្នឹងបូកជាមួយនឹងម្សៅ highlight ហើយយើងអាចយក03ដើមហ្នឹងយកទៅបូកជាមួយនឹង3% យើងយក នឹង បូកទេ នឹង យើងដាក់តែម្សៅ highlight មួយអុកស៊ីមកតាមមួយយើងទៅដាក់ម្សៅ highlight ទេយើងដាក់អុកសូនបីដើមនឹង9%អុកស៊ី9%មកយើងទៅដាក់ទេ យើងអត់ចង់ប្រើ opsi ខ្ពស់ទេប៉ុន្តែប្រើ opsi 3អញ្ចឹង03ដើមវាអាចមាន2 level មែនទេបងអញ្ចឹងយើងអត់ចង់យើងអត់ចង់ប្រើ opsi ខ្ពស់ជាមួយនឹងម្សៅ highlight ទេយើងចង់បាក់ប្រើត្រឹម opsi 3%ទេប៉ុន្តែយើងយក03ដើមហ្នឹងទៅបូកជាមួយនឹង3%ហ្នឹងបានអត់ដើម្បីឲ្យវាឡើងដល់ level 7 វាឡើងមិនបាន អានេះអានេះអានេះខ្ញុំឆ្ងល់មែនតើណា ឡើងអត់បានទេក្នុងអុកស៊ីទៀបមិនឡើងនៅក្នុងហ្នឹងមានអុកស៊ី3%មកពីណាមានអត់ នោះអបនោះ អាអានេះអានេះអុកស៊ីអានេះអុកស៊ីបូកម្សៅ highlight បាទ តែបើខ្លួនបីដើមហ្នឹងអុកស៊ី3%មានវាឡើងតិចទេ អូអញ្ចឹងយល់យល់យល់ខ្ញុំគាត់ចង់ដឹងថាធម្មតាអវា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 លេងជាមួយនឹង9%ប៉ុន្តែចង់ដឹងថាវាអាចទៀបជាងនឹងអត់ត្រឹម3%អីវាអាចលេងបានអត់អញ្ចឹងហ៎បង អូឡើងអត់បានទេ វាឡើងបានតិចតួចអញ្ចឹងហ៎ បាទ បាទបាទគុណច្រើនបង បើយើងយកអាអានេះបាន2 3ហើយយើងយកកម្រិត4បូក1 0 3ដើមវាឡើងបានទេ ឡើងបានតែបើក្នុងសក់កម្រិត4នេះ បាទខ្ញុំឆ្ង សក់ ល់ កម្រិត4ឡើងបានតែ បាទបាទ អុប9 អូ អុកស៊ី9ឡើង ច្រឡំ តួនាទីវាឡើងបានកម្រិតប៉ុន្មានមើលក្នុងអឺយើងរៀនអុកស៊ីហ៎ តែវាឡើងណា វាឡើង4អុកស៊ី9ឡើងប៉ុន្មាន2ទៅ3ទៅហើយ3កម្រិតត្រូវអញ្ចឹងបូកមកវាចន្លោះគ្នាអញ្ចឹង7 3 3 3បូក4អ4បូកបូក3ប៉ុន្មាន7 ចឹងឥឡូវយើងថយវិញតិចចឹង0.3ដើមបូកជាមួយនឹង 0 បូកជាមួយនឹងសក់ប្រើជាមួយនឹងសក់បានប្រហែលតែប្រហែលសម្រាប់តែអស់ពួកវា 7អស់ត្រឹមរត់7នោះអស់ហើយ សក់ប្រភេទសក់ឥឡូវយើងយក0.3ដើមបូកនឹងអូស៊ីវាចែកកម្រិតសក់ បាទ ឥឡូវយើងចង់បានថា0.3ដើមបូកជាមួយនឹងហើយយើងយកកម្រិតសក់ប្រហែលអស់ពោះនឹងប្រហែលដែលប្រើជាមួយនឹង0.3ដើមបាន អូគាត់ចង់គាត់ចង់ អូសក់ ថា សក់មាន level ចឹងស្រាប់ហី ឧទាហរណ៍ឥឡូវ សក់ហ្នឹងស្រាប់ហីសក់ហ្នឹងបើសិនជាសក់ពណ៌ស្រាប់ចេះសូមយើង clear យើង clear សូមបេដាម្ដងម្ដងបានក្រិន7ហើយក្រិន7អញ្ចឹងយើងដាក់ម្សៅ highlight មកកាត់ម្ដងចង់ថាបើយើងកាត់ម្ដងបាន7អញ្ចឹងមួយទៀតយើងដាក់ម្សៅ highlight មកពេលវាឡើងអស់ត្រឹមក្រិន7ហ្នឹងអញ្ចឹងយើងដាក់ម្សៅ highlight ក្នុងអូស៊ីមកវាឡើងបាន9ទៅ10 អរចង់និយាយរឿង0.3ដើម សូមបេដាវាឡើងទៅអស់ត្រឹមក្រិន7ទេអស់ត្រឹមហ្នឹងអត់វាអត់ឡើងទៀតទេ លាកចឹងថាវាឡើងដល់ត្រឹមកម្រិត7ហើយវាលែងឡើងហើយវាអស់ត្រឹមហ្នឹងហើយវាកាំងត្រឹមហ្នឹងហើយ ទោះបីជាសក់កម្រិតឥឡូវកម្រិត4នេះគ្រូសក់មកកម្រិត5បូកជាមួយនឹង0.3ដើមអូស៊ី12ក៏វាបានតែត្រឹម7ដែរ បើត្រឹមកម្រិត7អស់ត្រឹមកម្រិត7វាកាំងត្រឹមហ្នឹងហើយវាអត់មានធ្វើការដល់លើហ្នឹងទៀតទេដោយសារកម្លាំងវាទាបត្រឹមហ្នឹងហើយបើសិនណាបើឡើងដល់ត្រឹមកម្រិត7ហើយយើងចង់បាន9 8 9 10អាហ្នឹងដាក់ម្សៅ highlight បានបាទបដូរម្សៅ highlight វិញបើសិនជាយើងដាក់ម្សៅ highlight ទាំងពីរវាដាច់បើយើងលាបអត់អត់ដល់តតតំណតភ្ជាប់វាខ្លាំងពេកត្រូវអាមុខតំណវាហ្នឹងដាច់ត្រឹមអាមុខតំណដាច់ត្រូវ បងសុំកាត់តិចអី0.3ដើមអត់ថតយើងចង់បានពើផ្សែងបរិយអញ្ចឹង0.3ដើមបូកជាមួយនឹង opsi 12ឬក៏9ហ្នឹងអឺវាឡើង level 6ហ្នឹងចង់បញ្ជាក់បងថា level ហ្នឹង level ពណ៌ធម្មជាតិដែលលាងឬក៏ពណ៌ពីសក់ខ្មៅឡើងទៅលើ សក់ខ្មៅយើងឡើងដល់ត្រឹមកម្រិត6 បែបបែបបែបខ្ញុំអញ្ចឹងហីបង បាទ OK វាឡើង បន្ទាប់មកយើងយើងយើងបើសិនជាយើងផ្ដោតទៅលើពណ៌ផ្សែងបរិយយើងត្រូវការលាងផ្សេងបែបបែប level ផ្សេងដែលយើងលាងហ្នឹងឬក៏ពណ៌ធម្មជាតិហ្នឹងទៅជាមួយគ្នា អឺបើយើងចង់បានផ្សែងបរិយពេលច្រើនគេអត់ clear អញ្ចឹងឯងគេ clear យក9 opsi 9ដឹងខ្សែ highlight វិញវាលឿនជាងបើសិនតែយើង clear ពីធម្មតាយើងលាង highlight លាងពណ៌ខ្ពស់ខ្ពស់ដែរយកពីទៀបទៅខ្ពស់ហត់យកពីទៀបអុកស៊ីទៀបទៅឡើងទៅខ្ពស់វិញធម្មតាគឺយើងយកពីខ្ពស់មកទៀបវិញត្រូវហើយ បាទបាទ គេអត់យកពីទៀបទៅខ្ពស់ទេកាល highlight គេយកពីពីពីខ្ពស់មកទៀបវិញតែបើគេចង់អានេះក្នុងអំឡុងអាអាហ្នឹងយើងចង់បាន level ទៀបយល់អត់ បាទបាទបាទ នៅក្នុងកម្រិតទៀបនៅក្នុងកម្រិតទៀបហ្នឹងវិធីធ្វើវាមានច្រើនអញ្ចឹងដើម្បីបើយើងចង់បាន level ខ្ពស់តើយើងដាក់អុកស៊ីមួយផ្សារ highlight បើយើងលាងសក់គេអត់យកពីខ្ពស់ទៅទៀបធម្មតា3គេអត់យក3ទៅ9ទេព្រោះអីវាយូរគេអត់យក3មក9ទេគេយកមក9មក3វិញហើយវាប្រាស់នេះក្នុងការលាងសក់ យល់បងយល់ហើយ អុកស៊ី9បូកម្សៅ highlight បានប៉ុន្មានក្រិតអ្នកដែលធ្លាប់លាងសក់តែដឹងអត់បូកម្សៅ highlight បានប៉ុន្មាន 7 8 ឃើញអត់នេះបើសិនតែយើងដាក់ឥឡូវឥឡូវឧទាហរណ៍យើងចង់បានផ្សែងប្រៃយើងចង់បាន level 9 level 9ទៅ10អញ្ចឹងអុកស៊ីអុកស៊ី9%បូកម្សៅ highlight បានក្រិតប៉ុន្មាន ក្រិត8 ក្រិត8បាត់ហើយ បាទ ហើយមួយទៀតបើយើងចង់បាន2កម្រិតទៀតយើងដាក់ប៉ុន្មាន6ឃើញលឿនអត់ លឿនបង គេមិនមែនយកពី3មកវិញទេគេយក9ទៅវិញ 7 8ឡើង ចាំមើលខ្ញុំឧទាហរណ៍មួយទៀតអញ្ចឹងចាំបាន2ទៀតបាន9 10ហ្នឹងស៊ី9ຕົកម៉ានទី អុបស៊ី9ទុក40ទៅ45 45បូកអុកស៊ី6ម៉ានស្មើម៉ាន80នាទី80នាទីស្មើម៉ាន80នាទី ឥឡូវឧទាហរណ៍យើងយកពី3មកវិញ3ម៉ាន3 oxy 3ហ៎25បូក oxy 9អឺ oxy 6បូកមួយទៀត45ទៀតឃើញគេធ្វើចង់ឃើញយូរឡើងម៉ានហើយចង់2ម៉ោងហើយអឺអ100 100 105នាទីចង់វាស៊ីពេលយើងអត់ហើយ oxy 3%ឡើងអត់យើងក្នុងការតម្លើងសក់ វាឡើងបានត្រឹម ឡើងបានបានកន្លះក្រិតបន្តិចហ្នឹងឃើញស៊ីពេលយើងមក ស្មើនឹងយូរចំណាយពេលដល់105នាទីធ្វើផ្សែងបរិយអីទូទៅ អាហ្នឹងដើម្បីយើងដាក់ពណ៌ផ្សែងបរិយមួយបើសិនតែយើងចង់បាន level ទាបអាហ្នឹងលឿនបើសិនតែយើងចង់បានអឺ level ខ្ពស់យើងត្រូវកាត់ចឹងយើងលាក់ពីលើមកក្រោមពីក្រោមឡើង គេច្រើនឃើញគេលេងភ្លឺភ្លឺបងធ្វើផ្សែងបរិយ ពណ៌ផ្សែងបរិយបើល្ងិតអត់ស្អាតទេ ហ្នឹងហើយបង ពណ៌ផ្សែងបរិយដែលចូល9ទៅ10 9ទៅ10ហើយ បាទ បាទ 11ក៏បានដែរ អញ្ចឹងយើងត្រូវការប្រើម្សៅ highlight ជាមួយ Opsi ហ្នឹងត្រូវតែខ្ពស់ហើយអញ្ចឹងហ៎បង បាទ បាទបាទ OK បងអរគុណច្រើន មួអុកស៊ី9%ដាក់ម៉ានទី45នាទីយើងដាក់45នាទីអុកស៊ី12ម៉ាន55នាទីយើងដាក់55នាទីនៅក្នុងយើងដាក់អុកស៊ីណាយើងដាក់លេខហ្នឹងយើងមិនអាចយកដាក់អុកស៊ី9ទៅដាក់ម៉ោង12បានទេយើងពេលយើងដាក់អាម៉ោង9យើងមិនដាក់ម៉ោង12ទេយើងដាក់អុកស៊ី9យើងត្រូវម៉ោង10ឃើញឲ្យខ្ញុំចាំអុកស៊ី9ម៉ោងប្រហែលម៉ោងអុកស៊ី3ប្រហែលម៉ោងឃើញទៅសេដាក់ក្នុងហ្នឹងអត់អញ្ចឹងយើងមានន័យថាលាបថ្នាំពណ៌យើងដាក់អុកស៊ីណាកំណត់ម៉ោងហ្នឹង ហើយឆ្លងទៀតពីអឺអាសុំណាវាគ្នាដល់មិន7ហើយយើងដាក់យើងផ្សាយ highlight ចូលអាចប៉ះពាល់ដល់អាអាសក់យើងនៅអាសក់យើងនៅវាពណ៌សហ្នឹងពីណាប៉ះពាល់ ប៉ះពាល់ដាច់ ដាច់ អាំសាហេឡានជាតិកាត់អាសូនបេដើមក៏វាជាតិកាត់ដែរតែវាកាត់អត់ខ្លាំងទេកាត់តិចទេ ឧទាហរណ៍ថាយើងមិនមិនមិនទីបានដល់7អាសក់ខ្មៅទៅ2 បាទ ដល់ពេលយើងចង់ដាក់ពណ៌អីផ្សេងទៀតដល់ពេលយើងដាក់ highlight ឡើងឡើងបាននេះវាអាចប៉ះពាល់អាសក់តែយើងពណ៌ ប៉ះពាល់តែប៉ះពាល់តិចជាងចង់ថាយើងចង់បាន level 10យើងលាងប៉ុន្មានដង2ទៅ3ដងត្រូវបើសិនតែសក់ខ្សែធំយើងលាង3ដងបើសិនតែខ្សែទូចយើងលាងតែ2ដង ឧទាហរណ៍ខ្ញុំចង់បានបាន ចង់បានគេចង់បានពណ៌ស្មើមកវិញហី បាទ គេចង់បានពណ៌មកស្មើមកវិញស្មើមកវិញបើសិនតែខ្សែធំយើងលាង3ដង3ដងបើយើងសិនតែយើងដាក់ម្សៅ highlight ទាំង3ដងមិនដាច់មិនដាច់ទៀតមានតែចម្លែក